បមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលទើបចេញមុខអះអាងថាការបាញ់សារធាតុឬទឹកសម្លាប់មេរោគឬអាកុលលើសរីរាង្គមនុស្សមិនអាចជួយប្រឆាំងទៅនឹងវីរុស COVID-19 នោះឡើយផ្ទុយទៅវិញការបាញ់សារធាតុទាំងនេះលើរាងកាយមនុស្សអាចបណ្តាលឲ្យមានគ្រោះថ្នាក់សុខភាពមនុស្សថែមទៀតផងលិខិតបកប្រែក្រៅផ្លូវការដែលចេញផ្សាយដោយអ្នកនាំពាក្យក្រសួងសុខាភិបាលកម្ពុជានៅថ្ងៃទី22ខែធ្នូឆ្នាំ2020នេះអ្នកស្រីអៅវ៉ាន់ឌិនបញ្ជាក់ថាការបាញ់សារធាតុឬទឹកសម្លាប់មេរោគឬអាកុលលើសរីរាង្គមនុស្សមិនអាចជួយទប់ស្កាត់ការឆ្លងនៅវីរុស COVID-19 បានទេប៉ុន្តែវាអាចបណ្តាលឲ្យមានគ្រោះថ្នាក់សុខភាពមនុស្សផងដែរអ្នកស្រីបន្តថាលើកលែងតែការលាងដៃសម្អាតដោយសាប៊ូជាមួយនឹងទឹកស្អាតឬអាកុលឬជែលដែលជាវិធានការសម្រាប់ការពារចម្លងវីរុស COVID-19 តែប៉ុណ្ណោះការអះអាងរបស់ក្រសួងសុខាភិបាលនេះដោយយោងទៅតាមការពន្យល់ណែនាំរបស់អង្គការសុខភាពពិភពលោក WHO ដែលបានប្រកាសតាំងពីថ្ងៃទី27ខែមេសាឆ្នាំ2020ពាក់ព័ន្ធទៅនឹងបញ្ហា COVID-19WHO បង្ហាញថាការបាញ់អាកុលឬថ្នាំសម្លាប់មេរោគឬសារធាតុសម្លាប់មេរោគលើសរីរាង្គមនុស្សមិនបានជួយដល់ការពារខ្លួនលោកអ្នកឡើយដើម្បីប្រឆាំងទៅនឹងវីរុស COVID-19 និងអាចធ្វើឲ្យមានគ្រោះថ្នាក់ដល់សុខភាពថែមទៀតអង្គការសុខភាពពិភពលោកបានបញ្ជាក់ដែរថាមិនត្រូវបាញ់ថ្នាំសម្លាប់មេរោគឬអាកុលឬសារធាតុសម្លាប់មេរោគលើខ្លួនមនុស្សនៅក្នុងគ្រប់កាលៈទេសៈនោះទេសារធាតុសម្លាប់មេរោគទាំងនេះអាចធ្វើឲ្យពុលធ្វើឲ្យរមាស់ធ្វើឲ្យរលាកអាឡែស៊ីស្បែកធ្វើឲ្យខូចស្បែកនិងភ្នែករបស់មនុស្សថ្នាំសម្លាប់មេរោគឬសារធាតុសម្លាប់មេរោគក៏បីប្រើប្រាស់ដោយប្រុងប្រយ័ត្ននៅផ្ទៃកន្លែងណាមួយតែប៉ុណ្ណោះត្រូវចងចាំរក្សាសារធាតុក្លូរីនឬសារធាតុសម្លាប់មេរោគផ្សេងទៀតឲ្យឆ្ងាយនិងដាក់ឲ្យផុតពីដៃក្មេងប្រយ័ត្នគ្រោះថ្នាក់យ៉ាងណាជំងឺ COVID-19 ត្រូវបានផ្ទុះឡើងឬរកឃើញនៅកម្ពុជាតាំងពីខែមករាហើយមកទល់នឹងពេលនេះមានរយៈពេលជិត1ឆ្នាំមកហើយប៉ុន្តែក្រសួងសុខាភិបាលមិនដែលបានប្រកាសប្រាប់ពលរដ្ឋពាក់ព័ន្ធទៅនឹងករណីនេះឡើយពលរដ្ឋខ្លះបានលើកឡើងលើបណ្ដាញសង្គមថាក្រសួងហាក់ធ្វេសប្រហែសឬធ្វើការងារខ្ជះខ្ជាយដោយមិនបានប្រកាសឲ្យពលរដ្ឋដឹងបានទូលំទូលាយអំពីបញ្ហានេះជាមុនក្រសួងសុខាភិបាលបានដឹងថាគិតមកដល់ថ្ងៃទី22ខែធ្នូឆ្នាំ2020កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន363នាក់ក្នុងនោះព្យាបាលឲ្យជាសះស្បើយចំនួន347នាក់និងកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន16នាក់